នៅថ្ងៃទី14ខែធ្នូខេត្តព្រះសីហនុត្រៀមរួចរាល់ទទួលស្វាគមន៍ក្នុងពិធីបុណ្យសមុទ្រនិងមហាសន្និបាតក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកអាយុដំគួរចម្រើនអភិបាលខេត្តព្រះសីហនុបានដឹកនាំមន្ត្រីមន្ទីរជំនាញពាក់ព័ន្ធចុះពិនិត្យការរៀបចំកែលម្អត្រៀមពិធីបុណ្យសមុទ្រនៅទីលានដេជោតាមតំបន់ឆ្នេរក្នុងក្រុងព្រះសីហនុនិងនៅក្នុងស្រុកព្រៃនប់អាយុដំគួរចម្រើនអភិបាលខេត្តបានឲ្យដឹងថាដោយឆ្នាំនេះខេត្តព្រះសីហនុធ្វើជាម្ចាស់ផ្ទះក្នុងពិធីបុណ្យសមុទ្រលើកទី9ជុំទី3ក្រោមប្រធានបទឆ្នេរនៃសន្តិភាពឆ្នេរនៃក្តីសង្ឃឹមនិងប្រព្រឹត្តទៅចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022រួមជាមួយនឹងពិធីមហាសន្និបាតក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកចាប់ពីថ្ងៃទី9ដល់ថ្ងៃទី14ខែធ្នូឆ្នាំ2022ដែលមានភ្ញៀវអន្តរជាតិមកពីបណ្ដាប្រទេសចំនួន21ចូលរួមក្នុងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះអាជ្ញាធរគ្រប់លំដាប់ថ្នាក់បានយកចិត្តទុកដាក់ក្នុងការរៀបចំកែលម្អសម្អាតអនាម័យបរិស្ថានសោភ័ណភាពក្នុងទីប្រជុំជនក្រុងតាមតំបន់ឆ្នេររមណីយដ្ឋាននានាក្នុងការទទួលស្វាគមន៍គណៈប្រតិភូជាន់ខ្ពស់នៃព្រះរាជាណាចក្រកម្ពុជានិងភ្ញៀវអន្តរជាតិក្នុងឱកាសព្រឹត្តិការណ៍បុណ្យសមុទ្រក៏ដូចជាមហាសន្និបាតក្លឹបឆ្នេរស្អាតនៅក្នុងខេត្តព្រះសីហនុនាពេលខាងមុខនេះខេត្តព្រះសីហនុមានសក្តានុពលជាច្រើនក្នុងការទាក់ទាញភ្ញៀវទេសចរទាំងជាតិអន្តរជាតិមកលេងកម្សាន្តទាំងដីគោកដីកោះនិងធនធានបាតសមុទ្រមិនតែប៉ុណ្ណោះខេត្តព្រះសីហនុត្រូវបានរាជរដ្ឋាភិបាលចាត់ទុកជាខេត្តសេដ្ឋកិច្ចគំរូពហុបំណងនិងជាតារារះនាទិសនិរដីអាយុដំអភិបាលខេត្តក៏បានបញ្ជាក់ថាក្នុងឱកាសនៃពិធីបុណ្យសមុទ្រលើកទី9ជុំទី3និងមហាសន្និបាតក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនេះក្រោមវត្តមានអញ្ជើញចូលរួមដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីនគរហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រះបណ្ឌិត Morenews ហ៊ុនសែនក្នុងព្រឹត្តិការណ៍ដ៏សប្បាយរីករាយនេះផងដែរ